ជំរាបសួរបងប្អូនទាំងអស់គ្នាបាទដែលតែងតែគ្រប់គ្រង Smart English Online ថ្ងៃនេះយើងមកសិក្សាបន្តទាក់ទងទៅនឹង grammar ទៀតហើយបងប្អូនគឺយើងសិក្សាពី simple present ហើយនិង present continuous ដោយសារមានកូនសិស្សគាត់ឆ្ងល់ពេលដែលធ្វើលំហាត់គាត់ថាពេលដែលយើងធ្វើលំហាត់ច្បុកច្បល់បញ្ចូលគ្នារវាង simple present ហើយ present continuous ហ្នឹងគឺគាត់មើលអត់ដឹងថាមួយណាដែលជាកាល simple present ហើយមួយណាជា present continuous អញ្ចឹងបើបងប្អូនអ្នកសិក្សាមានបញ្ហាដូចគ្នាដែរយើងសិក្សាលម្អិតទាំងអស់គ្នាបាទឥឡូវយើងមើលការប្រើប្រាស់ present simple ឬ simple present ណាបាទណា use the simple present to describe routine and permanent situations អញ្ចឹងគេប្រើប្រាស់ simple present ហ្នឹងដើម្បីពិពណ៌នាពីនេះ routine ហ្នឹងគឺសកម្មភាពដែលជាទម្លាប់បាទដែលយើងធ្វើញឹកញាប់រាល់ថ្ងៃសកម្មភាពងើបពីគេងម៉ោងប្រហែលញ៉ាំបាយធ្វើបន្ទាប់មកទៅរៀនអីចឹងបាទជា routine សកម្មភាពដែលយើងធ្វើដដែលបាទណា and permanent situations គឺសំដៅយកស្ថានភាពដែលវាជាអចិន្ត្រៃយ៍បាទយើងមើលឧទាហរណ៍នៅក្រោមណាបាទសុខា works on Saturdays អញ្ចឹងយើងមើលសុខាធ្វើការនៅរៀងរាល់ថ្ងៃសៅរ៍អញ្ចឹងមាន s គឺស្មើពាក្យ every ណាបាទ every Saturday បើយើងសរសេរ every Saturday យើងអត់នេះទេអត់យើងអត់ថែម s ទេបាទឧទាហរណ៍ខ្ញុំនេះប្រាប់តែយើងអត់ថែម s ទេបើយើងសរសេរ every Saturday បាទឥឡូវយើងមកមើលឧទាហរណ៍បន្តទៀត Sokha's parents own a restaurant own នេះគឺប្រែថាមានជាម្ចាស់កម្មសិទ្ធិណាបាទអញ្ចឹងយើងប្រែថាឪពុកម្ដាយរបស់សុខាមានភោជនីយដ្ឋានមួយ Sokha doesn't live in the province សុខាមិនរស់នៅខេត្តទេនាងរស់នៅក្នុងទីក្រុងបាទ She lives in the city យើងមើលរបៀបប្រើប្រាស់មួយទៀតបាទ use the present continuous to describe actions in progress or temporary situations អញ្ចឹងយើងប្រើប្រាស់ present continuous ហ្នឹងដើម្បីពិពណ៌នាពីសកម្មភាពដែលកំពុងបន្តដូចយើងបាននិយាយក្នុងវីដេអូមុនណាបងប្អូនអាចទៅមើល present progressive ឬក៏ present continuous ដែលខ្ញុំទើបតែផុសដែរបាទឬក៏សំដៅយកស្ថានភាពដែលវាបន្តអាសន្នយ៉ាងម៉េចឧទាហរណ៍ថា Amelia is going to class right now អញ្ចឹងឥឡូវហ្នឹងម៉ោងហ្នឹងគឺគាត់កំពុងទៅរៀនហើយបាទធ្វើដំណើរទៅរៀនហើយហើយដល់ពេលផុតពីហ្នឹងទៀតគាត់មានសកម្មភាពអីធ្វើផ្សេងទៀតបាទគាត់ she is in the classroom she is studying English អីចឹងទៅបាទអញ្ចឹងហើយបានយើងប្រើវាជា temporary situation ទេវាអត់ដូច simple present ណាបាទណាវាជាស្ថានភាពអចិន្ត្រៃយ៍បាទខុសគ្នាត្រង់ហ្នឹងដែលយើងត្រូវប្រៀបធៀបណាយើងមើល another example Jane is preparing for his entrance exam at university អញ្ចឹងគាត់កំពុងតែរៀនត្រៀមប្រឡងបាទប្រឡងចូលនៅសាកលវិទ្យាល័យអញ្ចឹង prepare នេះគឺត្រៀមរៀបចំ entrance exam ប្រឡងចូលរៀនបាទ My friends and I are taking English class together បាទចាare taking គឺកំពុងរៀនបាទយើង take English class ហ្នឹងកំពុងរៀនភាសាអង់គ្លេសជាមួយគ្នា Are you learning anything special or are you learning anything interesting these days តើអ្នកមានបានរៀនអីដែលគួរឲ្យចាប់អារម្មណ៍ទេប្រហែលថ្ងៃនេះបងប្អូនឃើញពាក្យ these days ហ្នឹងគឺយើងបានបញ្ជាក់នៅក្នុងវីដេអូមុនហើយតាក់ទងនឹង present continuous បាទណាដែលមាន2ចំណុចបាទអញ្ចឹងបងប្អូនចង់ជាក់ច្បាស់ទៅមើលវីដេអូនឹងថែមបាទអញ្ចឹងត្រឡប់មកវិញអ្វីដែលយើងចង់ប្រៀបធៀបពេលនេះគឺបងប្អូនត្រូវកំណត់ថា simple present ហ្នឹងវាជា permanent situations បាទហើយចំណែក present continuous យើងសំដៅយកសកម្មភាពដែលជា temporary situation បាទវាបណ្ដោះអាសន្នទេ
ឥឡូវយើងមូយើងទៅមើលឧទាហរណ៍បន្ថែមទៀត verbs not usually used in continuous tense មានកិរិយាសព្ទមួយចំនួនគឺយើងអត់ប្រើជាមួយនឹង present continuous ទេនេះបងប្អូនដូចពាក្យ belief នេះជឿណាបាទ have hope know like love mean own remember នេះការចងចាំបាទការចងចាំរឿងអីមួយហ្នឹងបាទណា remember seem understand and want អឺសំណួរសួរថាហេតុអីបានកិរិយាសព្ទទាំងអស់នេះអត់ប្រើជាមួយនឹង present continuous បងប្អូនតាក់ទងនឹងគេហៅ state កិរិយាសព្ទហ្នឹងគេហៅ state verb ឬក៏ stative verb វាជាសភាវៈបាទ stative verb វាមិនមែនជាកិរិយាសព្ទដែលបង្ហាញពីសកម្មភាពទេpresent continuous យើងត្រូវការកិរិយាសព្ទដែលបង្ហាញពីសកម្មភាពយើងហៅ action verb បាទ action verb ពាក្យ state នេះឧទាហរណ៍ថាខ្ញុំជឿលើព្រះពុទ្ធសាសនាយើងនឹងមានឧទាហរណ៍នៅក្រោមណាបាទខ្ញុំមានលុយអីចឹងមកប្រសិនបើយើងថាខ្ញុំកំពុងជឿវាអត់ត្រូវទេបាទវាជា stative verb បាទហើយខ្មែរយើងក៏យើងអត់ដែលនិយាយថាខ្ញុំកំពុងជឿលើពុទ្ធសាសនាខ្ញុំកំពុងជឿលើព្រះអីអត់ទេបាទអញ្ចឹងកិរិយាសព្ទនេះយើងអត់ប្រើជាមួយ present continuous ទេបងប្អូនគួរកំណត់ចំណាំបាទវាជា stative verbs អឺប្រសិនបើបងប្អូនអត់ជាក់ច្បាស់អីយ៉ាងណាសូមជួយ comment នៅខាងក្រោមផងបាទពីព្រោះខ្ញុំចង់បានយោបល់បងប្អូនដើម្បីខ្ញុំធ្វើមេរៀនបន្តទៀតដើម្បីចែករំលែកដល់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទអឺហើយចំពោះបងប្អូនណាដែលមិនទាន់បាន subscribe បាទសូមជួយចុច subscribe ផងបាទខ្ញុំមើលឧទាហរណ៍បាទ I believe in Buddhism ណាខ្ញុំជឿលើព្រះពុទ្ធសាសនាណាខ្ញុំបងប្អូនកន្លែងហ្នឹងគឺយើងយល់ថាយើងមិនអាចប្រើ present continuous I am believing in Buddhism បានទេជឿវាជា permanent situation បាទ I want to study English with you ណាខ្ញុំចង់រៀនភាសាអង់គ្លេសជាមួយអ្នកខ្មែរយើងអត់ប្រែថាខ្ញុំកំពុងតែចង់រៀនភាសាអង់គ្លេសជាមួយអ្នកដែរណាយើងអត់និយាយអញ្ចឹងទេគឺយើងប្រើ stative verb ធម្មតា I want to study English with you I have a big house a car and kind neighbors ណាខ្ញុំមានផ្ទះធំមួយខ្ញុំមានឡានមួយហើយនឹងអ្នកជិតខាងដែលមានចិត្តសប្បុរសបាទអ្នកជិតខាងដែលល្អអឺបងប្អូនអាចរៀនបង្កើតឧទាហរណ៍បន្ថែមទៀតណាបាទ love អីយើងចំណាំនិយាយ I love you អីចឹងណា I like to eat apples អីចឹងមកបាទយើងឧទាហរណ៍បន្ថែមទៀតទៅដើម្បីឲ្យយល់ច្បាស់ជាមួយនឹងការប្រើប្រាស់ present continuous បាទឥឡូវយើងបន្តទៀតបងប្អូនplease check these sentences below whether they are right or wrong តើនេះប្រយោគនៅក្រោមហ្នឹងតើវាខុសឬត្រូវបងប្អូនមើលទាំងអស់គ្នាមើលបាទOkay let us check together Dina reads her email right now អញ្ចឹងយើងមើល clear នេះបើប្រើអញ្ចឹងត្រូវទេយើងមើលឃើញ right now នៅខាងចុងប្រយោគណា Dina អាន email ឥឡូវនេះអញ្ចឹង clear ហ្នឹងគឺយើងប្រកាសជាអត់ត្រូវទេយើងប្រកាសយើងត្រូវនិយាយថា Dina is reading right Dina is reading her email right now នេះដែរ Tim is knowing a lot about biology យើងនិយាយថា Tim ចេះច្រើនណាអំពីមុខវិជ្ជាជីវៈបាទជីវវិទ្យា biology អញ្ចឹងកន្លែងនេះយើងអត់ប្រើអញ្ចឹងដែរបាទយើងអត់ប្រើអញ្ចឹងទេគឺយើងដាក់ no ធម្មតាបាទហើយដែលថា Tim ជា third person singular យើងដាក់ s មកបាទ so Tim knows a lot about biology I'm wanting to study in Australia in the summer
lại năng đôi bàn đằng ấy nó bà dừng ở pra em wanting đấy cứ I want to study. Do you go to class right now? Chẳng dừng khơi right now có dừng ở pra do you go to class đấy cứ dừng pra are you going to class right now? This homework isn't seeming difficult. Chẳng dừng ở pra chẳng nghĩa nó bà dừng pra this homework so doesn't seem difficult. Nâng dừng pra tam nâng bộ nó bàឥឡូវយើងទៅ check បន្តទៀត complete the conversations with the simple present or present continuous forms of the verb then practice with a partner បាទបើយើងមានដៃគូរៀនយើងគួរតែ practice conversation ហ្នឹងដើម្បីឲ្យចាំបាទចាំស្ទាត់ណាឥឡូវយើងមកមើល clear នេះណាវាមានយើងមើលពាក្យ this day គឺប្រើជាមួយនឹង present continuous ហើយអញ្ចឹងយើងសួរថាកន្លែងនេះបងប្អូនណាយើងសួរថា are you បាទឥឡូវយើងទៅសេបន្តិចមកណាបាទ so sorry are you taking are you taking a lot of classes these days right ដល់ពេលចម្លើយដូចគ្នាដែរយើងកាលណាគេសួរ present continuous ហើយយើងមិនបាច់នេះទេយើងដឹងថា I am taking យើងឆ្លើយ present continuous វិញមក I am taking just two world geography បាទភូមិសាស្ត្របាទតកតងទៅនឹងភូមិសាស្ត្រពិភពលោកនិងរូបវិទ្យានេះ physics ប៉ុន្តែនេះមកខាងក្រោយនេះយើងមើលពាក្យ have យើងដឹងហើយមិញយើងអត់ប្រើពាក្យហ្នឹងយើងអត់ប្រើជាមួយ present continuous ទេកាលណាវាយើងប្រើថាយើងមានក្នុង state verb ណាបាទបើប្រែវាចេញជា action អាហ្នឹងរឿងផ្សេងទៀតបាទអញ្ចឹងបើវាយើងប្រែវាជាក្នុងលក្ខណៈជា state verb អញ្ចឹង I have a full time job so I នេះដែលទៀតហើយ so I don't have a lot of free time អញ្ចឹងបងប្អូនមើល clear ឡើងវិញនៅលើណា Are you taking a lot of classes these days កន្លែងនេះយើងប្រើរៀនមកបាទរៀនមុខវិជ្ជាតើក្នុង term នេះឬក៏សប្តាហ៍ថ្ងៃនេះអ្នករៀនច្រើនយកច្រើនមុខវិជ្ជាឬហើយគាត់ប្រាប់ថាអូ I am taking just two ខ្ញុំយកតែពីរមុខទេគឺមុខទី1 World Geography and Physics ចឹងភូមិសាស្ត្រពិភពលោកហើយនឹងរូបវិទ្យា I have a full-time job ខ្ញុំមានការងារពេញម៉ោង so I don't have a lot of free time ដូច្នេះខ្ញុំអត់សូវមានពេលទេឥឡូវបងប្អូនយើងមើលលំហាត់បន្តទៀតបាទលំហាត់ទី2យើងមើលឃើញ how often ចឹង how often ជាទូទៅយើងជា time expression យើងប្រើជាមួយនឹង present simple ហើយបាទចឹង how often do you go to the library and then យើងឆ្លើយដូចគ្នាដែរ I go every Saturday so I go every Saturday but I study a lot at home too នេះប៉ុន្តែចុងក្រោយនេះបងប្អូនមើលនេះ an important exam អញ្ចឹងវាក្នុងកើតឡើងជុំវិញបច្ចុប្បន្នណាដែលយើងប្រើចំណុចទី2នៃ present continuous អញ្ចឹងយើងប្រើ present continuous I am preparing for an important exam កន្លែងនេះយើងប្រើ present continuous បាទវាមិនមែនជាទម្លាប់ទេបងប្អូនសាកគិតពិចារណាកន្លែង clear ហ្នឹងណាបាទឥឡូវយើងមកមើលចំណុចទី3បងប្អូនយើងឃើញពាក្យ how your English class អញ្ចឹងកន្លែងនេះក៏យើងប្រើ present simple ដែរបងប្អូនបាទគឺ how is your English class អញ្ចឹងយើងឆ្លើយក៏ present simple ដែរ so it is fine I like English ណា I like English and want នៅ want ដដែលមក and want to improve my speaking but we only in the first lesson but we អីគេបងប្អូន we are only in the first lesson នេះសិតតែជា present simple
Okay ឥឡូវយើងមើលមួយទៀតចំណុចចុងក្រោយបងប្អូនអឺយើងមើល what the teacher doing now អញ្ចឹង present continue ហើយ continue ហើយ what is the teacher doing what is the teacher doing now អញ្ចឹង he អញ្ចឹងបើគេសួរ present continuous យើងឆ្លើយ continuous វិញមក so helping he is helping some students they they are asking him some question đấy អានេះយើងឃើញពាក្យ sim គេអត់ប្រើនៅក្នុង present continuous ទេអញ្ចឹងដោយសារតែកូនសិស្សហ្នឹងច្រឡំជាមួយនឹងមេរៀនយល់មើលណាមិនមែនកំពុងច្រឡំទេគឺគាត់ confused អញ្ចឹងយើងប្រើ simple present ធម្មតាបាទ they seem confused about the lesson បាទអញ្ចឹងមេរៀនយើងបានមកដល់ទីបញ្ចប់ហើយសូមបងប្អូនជួយផ្ដល់ជា comment ផងហើយបងប្អូនដែលមិនទាន់បាន subscribe សូមជួយ subscribe ដើម្បីទទួលបាននៅមេរៀនបន្តទៀតបាទហើយសូមអរគុណ